មិនគួរឲ្យជឿបទចម្រៀងដែលអាចសម្លាប់មនុស្សបានច្រើនបំផុតក្នុងប្រវត្តិសាស្ត្របទចម្រៀងមួយបទដែលមានចំណងជើងថា Gloomy Sunday ដែលបានសរសេរឡើងនៅឆ្នាំ1932ដោយអ្នកលេងព្យ៉ាណូនិងអ្នកនិពន្ធជនជាតិហុងគ្រីម្នាក់មានឈ្មោះថា Rezo Ceres ត្រូវបានមហាជនដាក់ឈ្មោះឲ្យថាបទចម្រៀងអត្តឃាតក៏ព្រោះតែមានមនុស្សជាច្រើនត្រូវបានធ្វើអត្តឃាតក្រោយពីស្ដាប់បទចម្រៀងនេះរួចបទនេះត្រូវបានគេហាមឃាត់មិនឲ្យធ្វើការចាក់ផ្សាយបន្តទៀតឡើយព្រោះចាប់តាក់តងនឹងការធ្វើអត្តឃាតច្រើនជាងបទផ្សេងៗទៀតនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិក្នុងអត្តន័យរបស់បទចម្រៀងនេះគឺបាននិយាយរៀបរាប់អំពីភាពឈឺចាប់ទុក្ខសោកសៅរកទីបំផុតគ្មានរបស់មនុស្សម្នាក់នៅថ្ងៃចុងសប្តាហ៍ប៉ុន្តែអ្វីដែលគួរឲ្យចម្លែកបំផុតនោះគឺថាបទចម្រៀងនេះបានសម្លាប់មនុស្សជាបន្តបន្ទាប់ប្រមាណជាង100នាក់ក៏ព្រោះតែភាពចម្លែកខុសពីបទដទៃទៀតក្នុងការនិពន្ធបញ្ចូលពាក្យត្អូញត្អែរៀបរាប់ពីទុក្ខសោកនិងស្រងេះស្រងោចជាទីបំផុតកុំថាឡើយអ្នកស្ដាប់ដែលបានធ្វើអត្តឃាតសម្លាប់ខ្លួនសូម្បីតែអ្នកនិពន្ធបទចម្រៀងនេះផ្ទាល់ក៏គេចមិនផុតពីការធ្វើអត្តឃាតផងដែរសម្រាប់អ្នកដែលកំពុងមានវិបត្តិផ្លូវចិត្តឬស្នេហាប្រេះឆាចូលកុំសារបងចង់ស្ដាប់បទចម្រៀងនេះធ្វើអ្វីព្រោះអាចនឹងនាំអារម្មណ៍របស់អ្នកអន្លង់អន្លោចខ្លោចចិត្តកាន់តែខ្លាំងឡើងខ្លាំងឡើងហើយលើសពីនេះទៅទៀតនោះវានឹងអាចឆក់ជីវិតរបស់លោកអ្នកបានដោយមិនដឹងខ្លួនថែមទៀតផងព្រោះតែគេជឿថាវាគឺជាបទចម្រៀងមួយបទដែលបង្កប់នូវមនោគមវិជ្ជាខ្ពស់ខ្លាំងណាស់លោកអ្នកអាចធ្វើការសាកល្បងស្ដាប់បទចម្រៀងនេះបានតាមរយៈប្រព័ន្ធ YouTube យើងខ្ញុំសូមអរគុណសម្រាប់ការតាមដានសូមជម្រាបលា